កីឡាករទាំង10ដែលមានទ្រព្យសម្បត្តិច្រើនជាងគេនៅក្នុងពិភពបាល់ទាត់យោងទៅតាមគេហទំព័រ Wellsie Gorilla បានឲ្យដឹងថាកីឡាករដែលមានប្រាក់ច្រើនជាងគេក្នុងឆ្នាំ2020នេះរួមមាន1កីឡាករ Eden Hazard Eden Hazard គឺជាកីឡាករសញ្ជាតិ Basic ដែលចាប់ផ្ដើមលេងបាល់ទាត់នៅអាយុ4ឆ្នាំហើយ Hazard បច្ចុប្បន្នកំពុងប្រកបអាជីពនៅ Real Madrid គិតត្រឹមឆ្នាំ2020នេះទ្រព្យសម្បត្តិសុទ្ធរបស់ Eden Hazard ត្រូវបានគេប៉ាន់ស្មានថាមានចំនួនប្រហែល100លានដុល្លារ2 Pele ស្ដេចបាល់ទាត់ Pele គឺជាកីឡាករបាល់ទាត់ជួននិវត្តម្នាក់ដែលមានទ្រព្យសម្បត្តិច្រើនមហាសាលហើយគាត់ត្រូវបានអ្នកគាំទ្រកីឡាករនិងអ្នកជំនាញជាច្រើនចាត់ទុកថាជាកីឡាករបាល់ទាត់ល្អបំផុតគ្រប់ពេលទ្រព្យសម្បត្តិរបស់ Pele ត្រូវបានគេប៉ាន់ស្មានថាមានចំនួនប្រហែល100លានដុល្លារ3Francisco Totti Francisco Totti គឺជាកីឡាករបាល់ទាត់សញ្ជាតិអ៊ីតាលី Totti ទទួលបានងារជាកីឡាករបាល់ទាត់ឆ្នាំប្រចាំរដូវកាលឆ្នាំ1998ដល់1999មួយឆ្នាំក្រោយមកគាត់ត្រូវបានគេដាក់ងារជាកីឡាករបាល់ទាត់ឆ្នាំប្រចាំឆ្នាំរបស់អ៊ីតាលីនិងទទួលបានឈ្នះពាន FIFA Ballon d'Or ចំនួន1ដងគិតត្រឹមឆ្នាំ2020នេះទ្រព្យសម្បត្តិសុទ្ធរបស់ Francisco Totti មានចំនួន 101.6 លានដុល្លារ4 Gareth Bale បច្ចុប្បន្ន Gareth Bale កំពុងលេងឲ្យក្លឹប Real Madrid នៃក្របខ័ណ្ឌ La Liga ហើយក៏ជាខ្សែបម្រើស្លាប់របស់ក្រុមជម្រើសជាតិ Well ផងដែរ Bale ត្រូវបានគេស្គាល់ដោយសារតែជើងឆ្វេងដ៏ខ្លាំងល្បឿនដ៏លឿននិងកាយសម្បទាដ៏ល្អរបស់គាត់ទ្រព្យសម្បត្តិរបស់ Bale មានប្រមាណ125លានដុល្លារ5 Wayne Rooney Wayne Rooney គឺជាកីឡាករបាល់ទាត់អង់គ្លេសដែលជាអតីតខ្សែប្រយុទ្ធឲ្យក្លឹប Manchester Unitedនឹងក្រុមជម្រើសជាតិអង់គ្លេសយោងតាមការស្ទង់មតិបាល់ទាត់បារាំងឆ្នាំ2012ទៅលើកីឡាករដែលរកចំណូលបានច្រើនជាងគេនៅលើពិភពលោករ៉ូនីឈរនៅលំដាប់ទី5លើពិភពលោកនិងលេខ1នៅអង់គ្លេសទ្រព្យសម្បត្តិសុទ្ធរបស់រ៉ូនីគឺប្រមាណ145លានដុល្លារ6 Alexandre Pato Alexandre Pato បានចាប់ផ្ដើមអាជីពរបស់គាត់នៅអាយុ16ឆ្នាំក្នុងឆ្នាំ2006កីឡាករសញ្ជាតិប្រេស៊ីលរូបនេះបានដឹកនាំក្រុមឲ្យឈ្នះពានរង្វាន់ FIFA Club World Cup នៅជប៉ុនគិតត្រឹមឆ្នាំ2020នេះទ្រព្យសម្បត្តិសុទ្ធរបស់ Alexandre Pato ត្រូវបានប៉ាន់ស្មានថាមានចំនួន145លានដុល្លារ7 Dave Whelan Dave Whelan គឺជាអតីតកីឡាករបាល់ទាត់អង់គ្លេសមួយរូបក្នុងកំឡុងពេលប្រកបអាជីពបាល់ទាត់គាត់លេងឲ្យក្រុម Blackburn Rovers និង Crewe Alexandra Whelan គឺជាម្ចាស់ក្លឹបបាល់ទាត់ Wigan Athletic ទ្រព្យសម្បត្តិសុទ្ធរបស់លោក Dave Whelanត្រូវបានប៉ាន់ប្រមាណថាមានចំនួន220លានដុល្លារ8 Lionel Messi Messi គឺជាកំពូលកីឡាករលំដាប់ពិភពលោកម្នាក់ដែលក្តោបក្តាប់ពាន FIFA Ballon d'Or 6សម័យកាលគិតត្រឹមឆ្នាំ2020នេះទ្រព្យសម្បត្តិសុទ្ធរបស់ Lionel Messi មានប្រមាណ400លានដុល្លារ9 David Beckham David Beckham គឺជាកីឡាករបាល់ទាត់ដែលបានចូលនិវត្តន៍ហើយគាត់ត្រូវបានគេដឹងថាជាកីឡាករបាល់ទាត់អង់គ្លេសដំបូងគេដែលបានក្លាយជាម្ចាស់ជើងឯកលីកនៅក្នុងប្រទេសចំនួន4ផ្សេងគ្នា Beckham បានចំណាយពេល20ឆ្នាំក្នុងការលេងបាល់ទាត់ហើយនៅឆ្នាំ2004គាត់ត្រូវបានគេដាក់ឈ្មោះជាកីឡាករដែលទទួលបានប្រាក់ខែខ្ពស់ជាងគេទ្រព្យសម្បត្តិសុទ្ធរបស់ Beckham គឺប្រហែល450លានដុល្លារ10 Cristiano RonaldoCristiano Ronaldo គឺជាកីឡាករបាល់ទាត់សញ្ជាតិប៉ូទុយហ្គាល់ហើយគាត់ត្រូវបានគេស្គាល់ថាជាកីឡាករបាល់ទាត់ល្អបំផុតគ្រប់ពេលវេលាក្នុងឆ្នាំ2009កីឡាករ Cristiano Ronaldo បានចូលរួមជាមួយក្លឹប Real Madrid ដែលផ្ទេរមកពីក្រុមបិសាចក្រហម Manchester United គិតត្រឹមឆ្នាំ2020នេះទ្រព្យសម្បត្តិសុទ្ធរបស់ Cristiano Ronaldo ត្រូវបានគេប៉ាន់ស្មានថាមានចំនួន450លានដុល្លារដែលធ្វើឲ្យគាត់ក្លាយជាកីឡាករបាល់ទាត់ដែលមានជាងគេបំផុតនៅក្នុងពិភពលោក